Prot chia là bánh đại tành tại khởi lên nơi tu tiếng sạc cầu lùn nơi Prot tây khác việc còn tại chia là bánh cầm san đại lên xâm rập là bông cầm láng ở viên menu pi cấm rồi anh nơi Prot tây khác tiết kể lên là bánh tiền Prot nơi khnông bạn được bật kịch bị thí đại bằng cọp nơi sạc sầm khăn nơi khnông sừng côm nâng sạc ná nâng lên tại nơi khnông ao cà pi xe nam mũi tại bên nọ nơi Cambodia sa hạ côm nơi tam chun ở bật sọc sải chấm cà phê chán bưng bài lơ robot cả sĩ cấm mà lo hái là bánh tiền Prot តែជ្រឿចរានគឺផ្សារភ្ជាប់ជាមួយនឹងការធ្វើកសិកម្មបើតាមប្រជាប្រិយភាពរបស់លបែងទាញព្រាត់ដែលគេលេងស្ទើរគ្រប់ទិសទីនៅក្នុងប្រទេសបង្ហាញឲ្យឃើញថាលបែងនេះមានប្រវត្តិរាប់សតវត្សមកហើយនិងបានចាក់ឫសយ៉ាងជ្រៅនៅក្នុងសង្គមវប្បធម៌ខ្មែរដែលប្រកបរបរកសិកម្មជាទូទៅខ្សែសម្រាប់យកមកលេងលបែងទាញព្រាត់ធ្វើពីវត្ថុធាតុផ្សេងៗតាមសង្កេតនឹងព្រាត់នឹងគេច្រើនថែធ្វើពី ស្បែកគោឬស្បែកក្របីហើយមកដល់សប្តាហ៍នេះអាចចំណេះនៃការធ្វើព្រាត់ពីស្បែកគោឬស្បែកក្របីហ្នឹងហាក់ដូចជាខ្សត់ខ្សោយទៅខ្សត់ខ្សោយទៅមួយទៀតណាដោយសារមានវត្ថុផ្សេងៗហ្នឹងមកជំនួសឧទាហរណ៍ខ្លះទៅគេអាចទៅរវល់ពីព្រៃក្បែរភូមិហ្នឹងទៅយកមកក្រងធ្វើជាព្រាត់ខ្លះទៀតគេអាចក្រងព្រាត់ហ្នឹងពីផ្ដៅជាពិសេសឧទាហរណ៍នៅសហគមន៍កំពង់កុងហ្នឹងគឺថាគេយកផ្ដៅមកវិញចូលគ្នាធ្វើជាព្រាត់ ហើយស្រុកខ្លះដែរមានវត្ថុធាតដើមពីធម្មជាតិគេអាចទៅផ្សារទិញខ្សែពួរហៀងធំតិចមកគឺថាគេលេងជាប្រវត្តបានជាទូទៅប្រវែងប្រវត្តនេះតាមមនុស្សចូលលេងតែពីច្រើនប៉ិនជាទូទៅឃើញថាចាប់ពី5ម៉ែត្ររហូតដល់50ម៉ែត្រហើយទំហំនោះទៀតសោតបើសិនជាគេក្រងពីផ្ដៅដូចនៅសហគមន៍កំពង់កុងប្រហែលជាប៉ិនកំពួនដៃនៅប្រទេសកម្ពុជាគេលេងល្បែងទាញព្រាត់នៅក្នុងពិធីបុណ្យចូលឆ្នាំ និងបុណ្យឆ្លងចែតគេសង្កេតឃើញថាការលេងនៅក្នុងពេលចូលឆ្នាំគឺគ្រាន់តែសម្រាប់ការកំសាន្តសប្បាយតែប៉ុណ្ណោះតែការលេងល្បែងទាញព្រាត់នៅក្នុងពិធីឆ្លងចែតវិញគឺភ្ជាប់ជាមួយនឹងកិច្ចពិធីសំខាន់ណាស់បុណ្យចូលឆ្នាំប្រារព្ធឡើងនៅរវាងពាក់កណ្ដាលខែមេសាឬក៏ក្នុងខែចែតមានរយៈពេល 3 ថ្ងៃហើយនៅក្នុងរយៈពេលទាំង3ថ្ងៃនេះយើងសង្កេតឃើញថាគេលេងល្បែងកំសាន្តផ្សេងៗ ហើយក្នុងនោះដែរមានលេងល្បែងទាញព្រាត់ពេលចូលឆ្នាំគេច្រើនលេងល្បែងទាញព្រាត់នៅក្នុងបរិវេណវត្តឬនៅទីធ្លាធំទូលាយនៅក្នុងភូមិរីឯនៅក្នុងពិធីឆ្លងចែតគេលេងល្បែងទាញព្រាត់នៅក្បែរនឹងខ្ទមតាមការសង្កេតអ្នកចូលលេងនឹងដូចជាមិនប្រកាន់ភេទឬក៏វ័យចាស់ឬវ័យក្មេងទេគឺថាវ័យណាក៏អាចចូលលេងបានដែរ ហើយអ្នកលេងចែកចេញជាពីរក្រុមជួនកាលមានក្រុមម្ខាងប្រុសសុទ្ធហើយក្រុមម្ខាងទៀតស្រីសុទ្ធប៉ុន្តែជួនកាលក្រុមទាំងសងខាងនឹងមានស្រីនិងប្រុសលាយគ្នាហើយចំនួនហ្នឹងក៏មិនកំណត់ជាក់លាក់បើសិនជាមានមនុស្សចូលលេងច្រើនក៏ចូលទៅបើសិនជាមានតិចក៏អាចលេងបានពេលខ្លះហ្នឹងយើងសង្កេតឃើញថាមានក្រុមម្ខាងនោះច្រើនជាងក្រុមម្ខាងទៀតហ្នឹងក៏មាន ហើយជួនកាលនៅកន្លែងខ្លះហ្នឹងយើងឃើញថាគេមានលេងភ្លេងឬក៏វាយស្គរយ៉ាងរន្ធើនដើម្បីជំរុញទឹកចិត្តអ្នកលេងហ្នឹងឲ្យកាន់តែក្លៀវខ្លាឲ្យកាន់តែស្វាហាប់ជាងមុនពាក្យថាចែតជាខែទី 5 ខាងច័ន្ទគតិជាខែដែលខ្មែរប្រារព្ធពិធីចូលឆ្នាំដូច្នេះពាក្យថាបុណ្យឆ្លងចែតឬនៅតំបន់ខ្លះហៅថាបុណ្យលោកតាព្រះភូមិឬបុណ្យឡើងអ្នកតាគឺជាកិច្ចពិធីនៅក្នុងន័យឆ្លងឆ្នាំចាស់ ហើយចូលទៅកាន់ឆ្នាំថ្មីពោលគឺចូលទៅកាន់វត្តនៃរដូវកសិកម្មថ្មីបុណ្យឆ្លងចែតហ្នឹងគឺសំដៅលើកិច្ចពិធីដែលជាប់ទាក់ទងជាមួយនឹងអ្នកតាដែលប្រារព្ធធ្វើនៅក្រោយពេលចូលឆ្នាំបន្តិចឆ្លងចែតអត់មានការបរិឆេទអីច្បាស់លាស់ទេពោលគឺអាស្រ័យលើការស្រុកចូលគ្នាសហគមន៍ខ្លះអាចធ្វើក្រោយចូលឆ្នាំមួយថ្ងៃសហគមន៍ខ្លះអាចមកទឹកក្រោយទៅបានជាចាប់ដើមធ្វើពិធីនេះតែធ្វើពិធីឆ្លងចែតនេះទៅទីធ
ប្រទេសទាំងមូលដែរពិធីឆ្លងឆែតហ្នឹងចាប់ផ្ដើមនៅរុស្ស៊ីថ្ងៃទី 1 ហ្នឹង
ហើយទៅបញ្ចប់នៅថ្ងៃត្រង់ព្រឹកថ្ងៃបន្ទាប់ពេលនោះព្រាត់នៅគេទាញនឹងទោះបីជាដាច់ឬមិនដាច់ក៏គេសន្មត់ថាផ្ដាច់ព្រាត់មានន័យថាផ្ដាច់ឆ្នាំចាស់ចូលឆ្នាំថ្មីក្នុងចំណោមសហគមន៍នានាកំពង់កងតែងប្រារព្ធពិធីឆ្លងចែករឺអ្នកស្រុកហៅថាបុណ្យលោកតាព្រះភូមិនៅរៀងរាល់ឆ្នាំហើយល្បែងដែលសំខាន់សម្រាប់ពិធីនេះ គឺទីញព្រាត់សហគមន៍កំពង់កុងស្ថិតនៅក្នុងភូមិត្របែកពកនិងភូមិព្រែករិស័យឃុំកំពង់កុងស្រុកកោះធំខេត្តកណ្ដាលចម្ងាយប្រហែល 50 គីឡូម៉ែត្រភាគខាងត្បូងរាជធានីភ្នំពេញ ជារៀងរាល់ឆ្នាំអ្នកស្រុកតែងប្រារព្ធពិធីបុណ្យលោកតាព្រះភូមិភ្លាមៗក្រោយចូលឆ្នាំបញ្ចប់ទៅដោយលេងល្បែងទាញព្រាត់តាមទម្លាប់រៀងមកមុនការប្រារព្ធពិធីបុណ្យប្រហែល1ខែអ្នកស្រុកចាស់ទុំតែនាំគ្នាចូលព្រៃដើម្បីកាប់ផ្ដៅយកមកវិញធ្វើជាព្រាត់តាំងពីថ្មពុកខ្ញុំក្ដីជីតាខ្ញុំក្ដីដែរកូនចៅអើយដល់ខែមន្តតដល់ទៀមលក្ខណៈផ្ដៅផតយើងឲ្យហើយ បងនិយាយពីលក្ខណៈធៀមវាតាំងពីមួយខែមុនយើងមកបោចហាលតាមមុនបើនិយាយពីមើលឃើញព្រៃឆ្ងាយទៀកបកកាយនឹងជាប់ផ្ទះហូតទាំងអស់ស្វានៅពេញទាំងអស់ហ្នឹងគ្មាននេះទេសត្វតែស្វាសត្វអីទោះបីផ្ដៅមានម្ចាស់ក៏គេឲ្យយើងមកបោចដែរឲ្យយើងមកធ្វើចុះកាលពីមុនអ្នកស្រុកប្រើផ្ដៅក្រែកសម្រាប់វិញព្រាត់ប៉ុន្តែសពថ្ងៃដោយសារផ្ដៅក្រែកពិបាករកពេកទើបគេប្រើផ្ដៅទឹក មកវិញធ្វើព្រាត់ជំនួសវិញព្រាត់ចានផ្ដៅកែកផ្ដៅកែកខោទៀតទេកាលមុនជុំធំមកខែនេះបានផ្លែហូបហ្នឹងដាវធ្វើកែកឥឡូវធ្វើទឹកដាវទឹកសម័យមុនអ្នកភូមិប្រើស្បែកជើងធ្វើពីគាវជ្រេដើម្បីជន់សក់បន្លាផ្ដៅសពថ្ងៃស្បែកជើងនេះស្ទើរតែលែងឃើញប្រើទៅហើយតែចាស់ទុំខ្លះនៅចេះធ្វើស្បែកជើងនេះនៅឡើយ មុនពេលបើយើងកាត់កលហើយកាត់ចុងហើយបើចុងវាកាត់កលចោលហើយទៅដល់ហើយយើងតកាត់ចុងតទៅទេញមកចេះតទៅទៅវាណាស្បែកជើងយើងអាចនឹងធ្វើវាជ្រែយើងជាន់ទៀនខ្វោស្បែកជើងហ្នឹងគេជ្រែស្បែកជើងឈើយ៉ាកដាកដាងឆ្ដាងហ្នឹងមកផឹងកន្លែងហ្នឹងយកមកវាលតាមជើងហ្នឹងឲ្យបើភាក់ច្រើនច្រើនតែគេជ្រែហ្នឹង អត់ទៀតហ្នឹងឡប់មកវិញយ៉ាងទៅយ៉ាងទៅទៀតហ្នឹងអាទេតោះវិញចូលទៀតទៀមនេះកាលបើនេះវាស្អាតគេយកអាណាលកាត់ចឹងមកហើយគេប៉ិនអានេះគេអត់ទុកចឹងទេទុកចឹងឲ្យងាប់ជន់ឬមេឈើអីលូមេឈើខ្ញុំកោងតែជន់បោកខ្លួនឯងចឹងគេចាំងឲ្យវាមានឆ្នាំទៅវាបកអានឹងចេញទៅសល់សាច់សាច់វាច្រាញ់ហ្នឹងគ្រូ ឃើញហ្នឹងហើយបើយើងទុកអាហ្នឹងដល់ជន់ដល់បាក់កងងាប់មកបោកខ្លួនងាប់ហ្វាខ្ញុំធ្វើយកទៅហ្នឹងខ្ញុំចាំងនេះទេនេះកាលថាខ្ញុំកំអើជើងហើយបានខ្ញុំវាលយកកបិតខ្ញុំអាមុតហ្នឹងវាលតាមរែងហ្នឹងទៅតាមយ៉ាងហ្នឹងប៉ុន្តែគាត់ឆ្នាំទៅខ្ញុំដាក់ផ្ដៅឆ្នាំនេះបើខ្ញុំធ្វើខ្ញុំដាក់សុតលង្កែហ្នឹងមកយកកពូលជាធ្វើ កពូលយើងឈោតឲ្យនេះទៅកាប់ទៅតាមពីសិលឹកហើយហើយថាលើឈ្ងួតទៅដល់វិញនេះក៏បានវិញក៏បានយើងចាក់ដែងខ្អែបក៏បានទៅតាមហ្នឹងហើយយើងហើយចឹងហើយទៅញ៉ាំចាក់តាមបាយជើងចឹងហ្នឹងខ្លីណាតាតាខ្លះខ្លួនហ្នឹង ជាទូទៅផ្ដៅដែលមានគុណភាពល្អសម្រាប់វិញព្រាត់មានអាយុចន្លោះពី 5 ទៅ 10 ឆ្នាំនិងមានប្រវែង 3 ម៉ែត្រដល់ 10 ម៉ែត្របើប្រើល្អតែម្ដងចែហ្នឹង 5 ម៉ែត្រទៅ 6 ម៉ែត្រ 3 ម៉ែត្រ 4 ម៉ែត្រតែប៉ុណ្ណឹងឯងមិនចង់យកអាហ្នឹងវាតំណច្រើនពេកអញ្ចឹងយកអា3ដងចែ គេថា2ដងចែអា10ម៉ែត្រ7-8ម៉ែត្រអាហ្នឹង4ឆ្នាំ3ឆ្នាំអស់អានេះវាចូល20ផ្លាយឆ្នាំហើយដល់អញ្ចឹងគ្រូឯងកាប់កំបាច់ធ្វើអីសោះគាត់ណាកាប់ចោលហើយកំអាប់ដុតពេលវាឈួត
của anh vô rồi bắt vô từ lia đó lia hạt trong nó vài giờ mà mai pi mai tới thì của anh cài po hết ắt ắt này ắt miên ta sai đi hết cài po mà sai mà hay bà cô này chấm mưa tới bị tô chấm bao phèm xa ta lút lan tòn phèn mình của anh cài đó pi chuột cài po sao ta mà sai được mà chứ mà lai chả nào mang vô năng này bàn việt đạch bùa về mà đạch đạch ắt chụp ấy cô so mà sai miên miên ta sai nè đừng phẳng chụp ắt chụp ấy đây cũng nhung phèo ắt chưa không ta phải lai vô ta chả nào mang to ngọt à dụ bùa về anh pi bùa hô để lấy anh ấy phèm chả nào ta dạng du đọt chả nào mà bao thì mặt hai muốn đó là đại nguyện chụp cua sủa la càng là chúa càng là hạp à nó là bờ miền thang ấy ha thang ấy miền lúc ham lúc bên cọt ham về sẽ đụng xa chạy dân miền tây nè anh trái muốn bờ dương nè bao xa xa nè bao mình xa nè về một ở năng là ấn là chân cọt lùa năng oi cọt dược đại năng lùa chân à na viết cọt đại viên viết chân này cái thà cả lại cao chân máu về tọn thế nè nè đi về đi chấn nè cột chấn cái đó đã từ ngày cái đai tới vừa sập thái chọn phần này cái đó là pê là na hiện phun giống cột miên vừa tới vừa cột đại gì đại sao mình chấn nãy mà nó ăn bao giờ nó có bao năng ăn bao cho bao đồng bình cho bạn đây thầm luôn mà trong năm thì cũng pi trong năm nó đô lại ở quê thì ta phải hiệp vô tới hiệp vô hà thà bọc ngay vậy đấy mà bàn smooth mà như một pu pu ở xa thấy à ta ơi không à ta mũi mình tròn về bọt tròn kế từ pu chia bắt đầu vừa chỉ sai chấm non xem rập tròn tỏ bắt đầu ở bàn vẽ nâng tròn rất prot ở tăng này lọ bắt đầu pu sợ của ai tròn sợ nó chuồng cá là na tự đôi ớt à khla mà hát à khla chiêng mà hát à khla mà chẳng ám là pư vừa pư được khang pư vừa bao khang pư đo cho nhiệt bàn về bàn mà bà cồn không mùi nó bà bàn càn đấy vừa ọt này hay bà đái bình dây bị xuống thì to nó to trắng thì ọt ọt bãi ta ta bãi đại chứ này đo đo mua chứ này mua lại ở hạp chân tới thì cho nó thấy à mục này ở liên tục chân này cắt cái bát ấy tham một chân tiêu lục nia tiền màu vợ thì mà hắn một đó nè hắn đuôi ở đây nhà cái cặp chơi mà cái bát chứ đa chùa đời mới này hay một mình cần thủ nè này cho chua tới đôi một cái bát chứ hay bên nè nè mình nè mua là mua và thắm bài hay tập bài cắt cho nhau tập bài miền đó biết đời về tiền tăng về đại hay bờ dừng mua là mình ao giờ đây đi chắn mình ao bay mình ao giờ bắt đo dừng to chân tới với lập một nè mà ở đây bỏ đường mua lưng mẹ mua lại bay mua từ mà bịa hạp chắn bọt chân hay phải đào từ cả chuột bê mua bài sao bê mua đại bộ chụp bóp ở đây đã bắt rồi mua từ mà hay bắt đáy của anh cũng khởi nhầm phu sủa là chụp cái bát năng mình năng ngọp năng ngọp năng mà bê lết bê đời hay dương bà sọp phân bên ấy phân dân mà hay bà bắt đáy bộ chúa chóm năng khám mênh ô bàn ở khám mênh tao cũng cho ngọt bàn hay bà bắt đáy chân khám mênh tao ngọt bàn này rồi phu năng dương phân năng khá lăng bắt đáy năng hay bà dương thư là mô mô chai bá năng sao hay không tụm bom mà che phu nó ế che phu để bật ừ bạc bật mấy nó tỏ lại nâng nó mặt man nhưng chỉ trong ba mà man sai bơ bay sai yên tới chỗ bật đây sao mà nó cho lên prot căn tại tràn pi một năm tới một năm sắp ngay kia vinh prot về nhà hốt đó sai sập mét rư hà sập mét hai trời cả bắt đầu pro hai chỉ học sập đàm cho bà hà học sập đàm đó mặt man sam sai sập mét cả muốn phải phải ăn sam sắp đi à lại sai chieng hay ắt ắt ọc nè tiệt đầm bấy ban chiếc sai prot đầm bông cây trời tròn to bắt đầu ở vén tam pro vai để tròn bán ruột dọc đầu để to ruột nút bay từ buồn đám một vinh bên chỗ nía ban chia một thùng cây trời vinh được nía ní ở ban pram thùng
bần tọp mọc kê dọc đau pi thlung mọc vinh bình châu khnía rồi tớp vinh bình châu thai mùi thlung mà đong mùi thlung mà đong bần thaym tiết rồi hốt ọc pram thlung tớp bàn prot tùm hông một cách pra hai pram mùi tớ pram pi xong tì mạch trong cài bóng phốt kê dọc chùm rịa bà đau đài chìa sàng sàng rụt nút mọc chong rật prot pi chong mạc hàng đò chong mạc hàng chân lọc khnía pi xam sấp tớ xài sấp xong tì mạch đâm bấy ở prot hấp nén lọ quạt bắt đầu nó tăng bị nhom đằng cái đây mà khơi chân mỏ ngày cho ngày vinh nó nhom mang thử thử men để chui à đây bị đau mà mò chân vinh châu cái này nó từ ta lại vô mà đau vô bầm môi đau vinh bay vinh bay chân tới vô mò mua vô mò vinh cái này nó à bị thùng nó mưa tới về ăn tới à cái lại na thốn bằng hốt à cõi nó đạo mà ở này. Âm lòng bè bí thang ngày môn vị thị bôn luật tà bạc phùm ní, chả tông bạc đặc nòm khmênh khmênh nâng dụ vị chôn nực nông phùm, đạp bây xâm át tí thalia bà rốt vị thị bôn, riệp chom song rộng bôn, nâng đào rây ổng kia bạc bí nạ phùm. Bôn ní dây rốm thạp bôn chỗ chân nằm gà lấy nâng chế bôn à lăng lục ta phong cúp chỉ mỗi bon châu chanam thử cha cha bỏ rán tay ngọt thử tăng vị đau máu nhom cao cầm toán à phục nhom của mình toán này về bỏ tam cái tư vị thị bon đi tam nhom đăng bỏ vắt khla khla vì ta cha cha muốn có về châu chiang mà rồi chanam này lại đi cầm nợ cao tiền prot nó cứ chập tăng vị miền bon nó mà cứ prot cao là hốt tăng vị năng mà to này ពិធីបុណ្យលោកតាព្រះភូមិរបស់សហគមន៍កំពង់កុងមានរយៈពេល2យប់3ថ្ងៃដោយចាប់ផ្ដើមនៅថ្ងៃបន្ទាប់ពីថ្ងៃចូលឆ្នាំបញ្ចប់ទៅហៅថាថ្ងៃតាំងបុណ្យនិងបញ្ចប់នៅថ្ងៃទី3ពេលថ្ងៃត្រង់ហៅថាថ្ងៃផ្ដាច់ព្រាត់ពីដើមគេធ្វើ4ថ្ងៃ3យប់ចាស់ពីដើមធ្វើ4ថ្ងៃ3យប់ដោយយើងចំដាច់ចំនួនពលពាត់មករយៈយើងដាច់បុណ្យនឹងអត់បានធ្វើទេក្រោយមកកំឡុងឆ្នាំ84 85ហ្នឹងបានតាតាខ្ញុំហ្នឹងនៅសេះសល់ហ្នឹងគាត់ប្រម៉ែប្រមូលគ្នារៀបចំចាប់ផ្ដើមធ្វើសារឡើងវិញហើយយើងធ្វើនេះអត់បានធ្វើដូចពីដើមទេយើងធ្វើបានតែ2យប់3ថ្ងៃទេនៅថ្ងៃទី1អ្នកស្រុកក៏ចាប់ផ្ដើមធ្វើពិធីតាំងបុណ្យចាស់ទុំនាំគ្នារៀបចំគ្រឿងរណ្ដាប់ផ្សេងផ្សេងសម្រាប់កិច្ចពិធីរីឯអាចារ្យនិងចាស់ទុំខ្លះទៀតក៏ផ្ដើមរៀបចំពិធីប្រុងពលីនៅរោងអ្នកតាដោយមានសែនព្រេនបាយសម្លនិងថ្វាយភ្លេងរួចសែនអ្នកតាមកស្រង់ទឹកក្រោយស្រង់ទឹករួចអ្នកស្រុកក៏ដង្ហែអ្នកតាប្រតិសិនជុំវិញរាជវត្ត3ជុំរួចទៅយកអ្នកតាទៅតម្កល់នៅក្នុងខ្ទមវិញក្រោយចប់ពិធីហែអ្នកតាអ្នកភូមិក៏ចាប់ផ្ដើមលេងល្បែងកំសាន្តផ្សេងៗហើយល្បែងសំខាន់ជាងគេគឺទាញព្រ័ត្រក្នុងពេលរាត្រីក៏មានការរាំកំសាន្តផងដែរនៅថ្ងៃទី2អ្នកភូមិក៏រៀបចំធ្វើសំពៅដើម្បីដាក់សំណែនសម្រាប់ពួកអមនុស្សនិងធ្វើគ្រឿងរណ្ដាប់សម្រាប់រៀបចំនៅតាមរានទឹះទាំង8នៃរាជវត្តនៅព្រឹកថ្ងៃនោះដែរក៏មានកិច្ចសូត្រមន្តនិងនិមន្តព្រះសង្ឃឆាន់កិច្ចសំខាន់នៅពេលរសៀលគឺពូននិងបំពុះភ្នំខ្សាច់អ្នកភូមិទាំងក្មេងចាស់បាននាំគ្នាទៅយកដីខ្សាច់នៅបាតអូដែលគោកទឹកហើយយកមកពូនជាភ្នំខ្សាច់នៅក្នុងបរិវេណរាជវត្តបន្ទាប់មកអាចារ្យក៏ធ្វើកិច្ចបំពុះភ្នំខ្សាច់និងហែប្រតិសិនជុំវិញរាជវត្តនោះចំនួន3ជុំក្រោយចប់កិច្ចនោះអ្នកភូមិក៏ចាប់ផ្ដើមលេងទាញព្រាត់និងលបែងកំសាន្តផ្សេងផ្សេងថ្ងៃទី3ជាថ្ងៃចុងក្រោយឬហៅថាថ្ងៃផ្ដាច់ព្រាត់ដែលជាថ្ងៃសំខាន់បំផុតនៃពិធីបុណ្យពោលគឺគេត្រូវតែទាញផ្ដាច់ព្រាត់នោះនៅមុនថ្ងៃត្រង់នៅមុនផ្ដាច់ព្រាត់គឺមានកិច្ចសំខាន់មួយចំនួនទៀតចំពោះកិច្ចបែបព្រះពុទ្ធសាសនាអ្នកស្រុកនិមន្តព្រះសង្ឃធ្វើកិច្ចដាឆ្លងនៅក្នុងកិច្ចនោះអ្នកស្រុកបាននាំយកចង្ហាន់ពីផ្ទះរៀងៗខ្លួនដើម្បីប្រគេនព្រះសង្ឃក្រោយព្រះសង្ឃឆាន់រួចអ្នកស្រុកក៏បរិភោគអាហារជុំគ្នានៅក្នុងរោងបុណ្យអាចារ្យតំណាងឲ្យអ្នកតាក៏បានចែកទៀនដល់ក្មេងៗនៅក្នុងភូមិនៅក្នុងអំឡុងពេលនោះដែរអ្នកភូមិក៏ចាប់ផ្ដើមនាំគ្នាលេងទាញព្រាត់និងលបែងកំសាន្តផ្សេងៗបន្ទាប់មកអ្នកស្រុកហែប្រតិសិនជុំវិញរាជវត្តចំនួន3ជុំ
ដោយមានភ្លេងឆៃយ៉ាំប្រគំនាំមុខយ៉ាងកក្រឹកកក្រែងរួចទៅអាចារ្យធ្វើកិច្ចផ្សឹកភ្នំខ្សាច់មុននឹងដង្ហែសំពៅទៅបណ្ដាទឹកនៅក្នុងអូដល់អាចារ្យទៅដល់កិច្ចការនោះហើយនេះសំពៅចាញ់លោកឆាន់ហើយត្រូវរៀបលេងភ្លេង 3 បាទក្រោយលេងទាញព្រាត់និងលបែងកំសាន្តផ្សេងៗមួយសន្ទុះពេលវេលាត្រូវផ្ដាច់ព្រាត់ក៏បានមកដល់នៅពេលនេះអ្នកស្រុកបានចូលមកលេងទាញព្រាត់ច្រើនជាងពេលណាណាទាំងអស់ហើយមុននឹងទាញផ្ដាច់ព្រាត់នោះព្រះសង្ឃនិមន្តប្រោះទឹកមន្តដល់អ្នកលេងដើម្បីឲ្យមានស្រីសុស្ដីបន្ទាប់មកគេក៏ចាប់ផ្ដើមទាញរហូតទាល់តែដាច់ព្រាត់នោះហើយប្រសិនបើជាទាញមិនដាច់ទេ គេយកកំបិតកាត់ព្រាត់នោះបន្តិចដើម្បីឲ្យអ្នកលេងទាញឆាប់ដាច់ដាច់ព្រាត់គេជឿថាចាស់បរាណពីមុនជឿថាផ្ដាច់ឆ្នាំចាស់ចូលឆ្នាំថ្មីទោះជាព្រាត់នឹងប៉ុន្មានក៏ដោយគេត្រូវតែផ្ដាច់ដែរផ្ដាច់ចោលហើយចោលហើយចោលមកអត់មានយកមកធ្វើទៀតទេអត់មានថែរក្សាព្រាត់នឹងទុកសម្រាប់ឆ្នាំក្រោយទៀតទេចោលបរោយដល់ពេលឆ្នាំក្រោយទៀតបានគេចាប់ធ្វើថ្មីតទៅទៀតតកតងទៅនឹងលបែងទាញព្រាត់នេះគឺមានរឿងព្រ
ាទាញព្រាត់ដើម្បីលបងកម្លាំងគ្នាដោយយកនាគធ្វើជាព្រាត់នៅក្នុងការភ្នាល់គ្នានោះគឺពួកទេវតាគឺជាអ្នកឈ្នះប្រសិនបើយើងពិនិត្យទៅលើរឿងព្រេងទាញព្រាត់នេះយើងឃើញថាវាមានប្រភពចេញមកពីរឿងទេវកថាកូសមុទ្រទឹកដោះដែលខ្មែរទទួលឥទ្ធិពលពីស្រុកឥណ្ឌាមកហើយអត្ថន័យសំខាន់នៃការកូសមុទ្រទឹកដោះនេះគឺចង់បានទឹកអមរិតរឿងនេះមានប្រជាប្រិយភាពខ្លាំងណាស់នៅក្នុងសង្គមខ្មែរសម័យបុរាណត្បិតយើងសង្កេតឃើញមានប្រាសាទជាច្រើនដែលឆ្លាក់រឿងកូសមុទ្រទឹកដោះនេះជាពិសេសនៅលើជញ្ជាំងប្រាសាទអង្គរវត្តដែលគេឆ្លាក់រឿងកូសមុទ្រទឹកដោះនេះយ៉ាងវែងឆ្លងតាមរយៈការសិក្សាយើងអាចទាញសេចក្តីសន្និដ្ឋានបានថាលបែងទាញព្រាត់គឺពាក់ព័ន្ធទៅនឹងសារៈសំខាន់នៃកិច្ចពិធី3សារៈសំខាន់ទី1ការផ្ដាច់ព្រាត់គឺជាកិច្ចពិធីតំណាងឲ្យដំណើរផ្លាស់ឆ្នាំចាស់ទៅកាន់ឆ្នាំថ្មីឬការផ្ដាច់វត្តនៃពេលវេលាចាស់ហើយចូលទៅកាន់វត្តនៃពេលវេលាថ្មីពោលគឺដំណើរចូលទៅកាន់វត្តនៃរដូវកសិកម្មថ្មីដូចជាព្រះរាជពិធីច្រត់ព្រះនង្គ័លដូច្នោះដែរសារៈសំខាន់ទី2ការលេងលបែងទាញព្រាត់គឺដើម្បីបួងសួងសុំទឹកភ្លៀងដែលវាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់សង្គមកសិកម្មចំណែកសារៈសំខាន់ទី3គឺលបែងទាញព្រាត់ប្ររពឡើងដើម្បីធ្វើឲ្យពេលវេលានិងសន្តិភាពសង្គមត្រឡប់មកជាប្រក្រតីវិញនិងមានភាពចម្រុងចម្រើនយើងសង្កេតឃើញថានៅក្នុងសង្គមខ្មែរបុរាណស្គាល់ទេពកថារឿងកូសមុទ្រទឹកដោះរបស់ហិណ្ឌូនេះច្បាស់ណាស់ឧទាហរណ៍រាជធានីបុរាណខ្មែរដែលសាងនៅចុងសតវត្សទី12ឬសប្តាហ៍ថ្ងៃដែលយើងហៅថាអង្គរធំហ្នឹងគឺចម្លងតាមរឿងកូសមុទ្រទឹកដោះហ្នឹងទាំងស្រុងយើងឃើញថានៅអមសងខាងស្ពានចូលទៅកាន់ក្រុងអង្គរធំហ្នឹងមានចម្លាក់កូសមុទ្រទឹកដោះនេះមកខាងទេវតាហើយមកខាងទៀតរំយៈដែលឈរកាន់នាគដែរធ្វើជាបង្កាន់ដៃស្ពានចូលនៅក្នុងប្រវត្តិសាស្ត្រហ្នឹងសង្គ្រាមរវាងខ្មែរនិងចាមហ្នឹងកើតឡើងនៅរវាង1177ដល់1181ពេលនោះប្រទេសកម្ពុជាត្រូវវាយប្រហារនិងដុតបំផ្លាញខ្ទេចខ្ទាំដោយសារពួកចាមដែលពេលនោះជាអាណាចក្រមួយដែលខ្លាំងក្លាម្ល៉ោះហើយព្រះបាទជ័យវរ្ម័នទី7ក្រោយពីព្រះអង្គវារំដោះយកក្រុងកោធំបានវិញព្រះអង្គបានខិតខំណាស្ដារកេតនាមប្រទេសកម្ពុជាឲ្យមានភាពល្បីល្បាញឡើងវិញតាមរយៈជាកិច្ចពិធីក្តីជានយោបាយក្តីទាំងរយៈសង្គមនិងនយោបាយក្តីដើម្បីឲ្យប្រទេសខ្មែរទាំងមូលហ្នឹងមានសន្តិភាពឡើងវិញអញ្ចឹងយៈនិងទេវតាដែលកាន់នាគហ្នឹងជានិមិត្តរូបគឺកំពុងតែកោទីក្រុងអង្គរធំនឹងដើម្បីទទួលបានទឹកអមរិតអញ្ចឹងនៅក្នុងជំនឿពេលនោះក្រុងហ្នឹងលែងដួលរលំទៀតហើយដោយសារទទួលបានភាពរុងរឿងទទួលបានទឹកអមរិតនឹងអញ្ចឹងទស្សនៈនៃការធ្វើឲ្យប្រសើរឡើងវិញហើយនឹងការបង្កើតថ្មីឡើងវិញនេះបានចាក់ឫសជ្រៅទៅក្នុងលបែងទាញព្រាត់ហើយលបែងនេះ
chia là bám nhá đầm bay cầm sàn thong chia là bám bay cây bị thì phong chấn là bay nít đầm nang áo ta bằng cá là pê về lia là lo ắt cho chị thay mình đoàn tiết đài bạc cọp đài sầm đạp nắng phep sầm bầu sầm bài từ đó bài khơi mở rừng cô sầm mật đó nâng là bài tiền prot miền này đổi khỉ cứ đầm bay ở miền tắc âm rắt đầm bay ở miền phiền kẹt cục cuốn đầm bay ở miền phep chầm đông chầm rán nâng phep công cang đòn là cờ ລະບາຍຕິນປວດໃນມີປະຊາປະຍະພິບຂອງສັງຄົມຄ້າຍບາດຕົວໃບຈະມີລະບາຍກໍາສານໄທໄທກໍາປົງຣິດດອດດາກໍດອຍກ້ອມກິດສະຫະການນັງກິດຄັດຄໍາປັ່ງປ່າຍປີສະຖາບັນແປປວນປີເຊກກະຊວງວັດທະທານນັງວິຈິດສິລະປະຮ່ວມນັງຕຶກຈິດສະຫຼັ່ງຂອງຈາຕົມນັງຢຸວະຊົນໃນຂອງສະຫະຄົມຂອງກິດການປີນັງເລືອກສຕວຍໂປຈີອັດຕາມລະຍະການດັກບັນຈູລະບາຍຕິນປວດໃນຂອງບັນຊີເປດກະພັນວັດທະອະຣຸໄປໃນມະນຸດຊີ